សម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជាបានថ្លែងបញ្ជាក់ជាថ្មីម្ដងទៀតថាកម្ពុជាមិនបានដាក់ដី4ខេត្តទៅក្នុងការអភិវឌ្ឍរួមជាមួយវៀតណាមនិងឡាវនោះទេសូមបែងចែកឲ្យច្បាស់រវាងការអភិវឌ្ឍរួមនិងសហប្រតិបត្តិការសម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជានិងជាប្រធានប្រសិទ្ធិកម្ពុជាបានថ្លែងបញ្ជាក់ជាថ្មីម្ដងទៀតថាកម្ពុជាមិនបានដាក់ដីទាំង4ខេត្តរួមមានស្ទឹងត្រែងក្រចេះមណ្ឌលគិរីនិងរតនគិរីទៅក្នុងការអភិវឌ្ឍរួមជាមួយវៀតណាមនិងឡាវក្នុងតំបន់ត្រីកោណនោះទេប៉ុន្តែជាកម្រិតកិច្ចសហប្រតិបត្តិការដែលប្រទេសទាំង3មានជាមួយគ្នាដោយសូមបែងចែកឲ្យច្បាស់រវាងការអភិវឌ្ឍរួមនិងសហប្រតិបត្តិការសម្តេចតេជោហ៊ុនសែនគូសបញ្ជាក់បែបនេះធ្វើឡើងក្នុងឱកាសដែលសម្ដេចបានចេញសារពន្យល់បន្ថែមអំពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមនារសៀលថ្ងៃទី12ខែសីហាឆ្នាំ2024សម្ដេចតេជោហ៊ុនសែនបានគូបញ្ជាក់យ៉ាងដូចនេះថាខ្ញុំសូមបញ្ជាក់ជូនបងប្អូនអំពីវិន័យបងប្អូនដែលខ្វះការពិចារណាឲ្យពិចារណាឡើងវិញខ្ញុំសូមបញ្ជាក់បន្ថែមថានៅទីនេះត្រូវបែងចែកឲ្យច្បាស់រវាងអភិវឌ្ឍរួមនិងសហប្រតិបត្តិការយើងមិនបានដាក់ដីរបស់យើង4ខេត្តទៅក្នុងការអភិវឌ្ឍរួមទេហើយក៏គ្មាននរណាគេធ្វើអញ្ចឹងដែរនៅលើពិភពលោកប៉ុន្តែយើងធ្វើក្នុងកម្រិតកិច្ចសហប្រតិបត្តិការយើងមិនបានយក4ខេត្តរបស់យើងទៅដាក់រួមនៅក្នុងតំបន់នោះទេនៅក្នុងតំបន់ត្រីកោណនោះទេដែលយើងអភិវឌ្ឍដោយទឹកប្រាក់របស់យើងដែលយើងអភិវឌ្ឍដោយយើងរកជំនួយនិងប្រាក់កម្ចីពីបរទេសមកអភិវឌ្ឍលើដីយើងដីវៀតណាមក៏ដូចគ្នាដីឡាវក៏ដូចគ្នាខាងពួកគាត់រកប្រាក់របស់គាត់យកមកដាក់អភិវឌ្ឍលើដីរបស់គាត់ទៅរកជំនួយនិងប្រាក់កម្ចីពីប្រទេសផ្សេងខាងឡាវក៏ដូចគ្នានិយាយរួមគឺគ្មានការចែកផលរួមនៅទីនេះទេនៅទីនេះទេនឹងជាចំណុចទី1ដែលសូមបញ្ជាក់ច្បាស់ប្រទេសនេះមួយនេះមួយអនុវត្តនៅច្បាប់រៀងរៀងខ្លួនมันអាចឆ្លងកាត់ទៅមកដោយចលនាប្រជាជនតាមរបៀបខុសច្បាប់នោះទេប៉ុន្តែយើងមានកិច្ចសហប្រតិបត្តិការខាងឡាវនិងវៀតណាមអាចឆ្លងមកធ្វើទេសចរនៅក្នុងប្រទេសកម្ពុជាយើងអាចឆ្លងទៅទេសចរនៅប្រទេសវៀតណាមដោយមានការសម្រួលគ្នាទៅវិញទៅមកហើយមានបែបបទទៅវិញទៅមកដោយមានការព្រមព្រៀងជាលិលក្ខអសរដែលបងប្អូនអាចចូលទៅមើលបាននៅក្នុងក្របខ័ណ្ឌនៅក្នុងគេហទំព័ររបស់ក្រសួងពាណិជ្ជកម្មនេះជាអ្វីដែលបងប្អូនអាចនឹងយល់បាននៅចំណុចទាំងឡាយដែលត្រូវធ្វើបងប្អូនទៀមទាឲ្យដកខេត្តទាំង4ចេញពីសហប្រតិបត្តិការអភិវឌ្ឍរួមខ្ញុំប្រាប់ហើយថាគ្មានការអភិវឌ្ឍរួមប៉ុន្តែមានកិច្ចសហប្រតិបត្តិការ
បើមានកិច្ចសហប្រតិបត្តិការតើយើងត្រូវដាក់កំភ្លើងបាញ់គ្នារាល់ថ្ងៃរវាងកម្ពុជាវៀតណាមរវាងកម្ពុជាជាមួយឡាវឬយ៉ាងណាយើងត្រូវតែមានមិត្តភាពជិតខាងល្អហើយខិតខំបោះបង្គោលតាមព្រំដែនឲ្យបានជាប់ហើយស្រេចដែលបាននឹងបានបោះហើយកំពុងតែបោះបន្តនៅសល់ 16% ទៀតហើយយើងត្រូវតែធ្វើការអភិវឌ្ឍនៅក្នុងទឹកដីរបស់យើងដើម្បីឲ្យប្រជាជនយើងមានលទ្ធភាពក្នុងការការពារដីឃ្លីរបស់គាត់ទ្រព្យសម្បត្តិរបស់គាត់នៅតាមព្រំដែននោះហើយជាកម្លាំងពិតប្រាកដនៃកិច្ចការពារព្រំដែនរបស់យើងបងប្អូនទាមទារឲ្យធ្វើរបងខ្ញុំបានបញ្ជាក់ហើយការធ្វើរបងនៅលើពិភពលោកតើមានប្រមាណកន្លែងទៅហើយតើយើងត្រូវធ្វើរបងបើសិនជាមានលុយធ្វើរបងយើងត្រូវធ្វើផ្លូវល្អឲ្យល្អនៅតាមព្រំដែនទាំងខ្សែក្រវ៉ាត់ព្រំដែននិងផ្លូវពាណិជ្ជកម្មហើយធ្វើសាលារៀនធ្វើមន្ទីរពេទ្យធ្វើផ្ទះឲ្យបានល្អល្អសម្រាប់ប្រជាជនរស់នៅតាមព្រំដែននោះទៅជាការត្រឹមត្រូវជាងបង្កើនកិច្ចសហប្រតិបត្តិការផលិតឲ្យបានច្រើនដើម្បីនាំចេញទៅកាន់ប្រទេសវៀតណាមដែលមានប្រជាជនជាង100លាននាក់នឹងទៅកាន់ប្រទេសឡាវទោះបីថាប្រជាជនតិចជាងយើងតែយើងក៏មានទីផ្សារមួយដែលនៅជិតខាងខ្លួនយើងផលិតឲ្យបានល្អដើម្បីនាំចេញទៅប្រទេសថៃដែលមានប្រជាជនប្រមាណ70លាននាក់ហើយក៏ជាទីផ្សារមួយរបស់យើងផងដែរនេះហើយជារបៀបអភិវឌ្ឍទន្ទឹមគ្នានេះសម្ដេចបានបញ្ជាក់ផងដែរថាប្រទេសនីមួយនីមួយអនុវត្តនូវច្បាប់រៀងៗខ្លួនដោយការឆ្លងកាត់ព្រំដែនរបស់ប្រជាជននៃប្រទេសទាំង3មិនអាចធ្វើតាមរបៀបខុសច្បាប់នោះទេប៉ុន្តែក្នុងកិច្ចសហប្រតិបត្តិការនេះភាគីខាងឡាវនិងវៀតណាមអាចឆ្លងមកធ្វើទេសចរនៅក្នុងប្រទេសកម្ពុជាហើយប្រជាជនកម្ពុជាក៏អាចឆ្លងទៅទេសចរនៅប្រទេសវៀតណាមដោយមានការសម្រួលគ្នាទៅវិញទៅមកនិងមានបែបបទច្បាស់លាស់ទៅវិញទៅមកដែលមានការព្រមព្រៀងជាលេខលាក់អក្សរសម្ដេចជាហ៊ុនសែនលើកឡើងទៀតថាបងប្អូនមួយចំនួនបានទាមទារឲ្យដកខេត្តទាំង4ចេញពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍរួមខ្ញុំបានប្រាប់ហើយគ្មានការអភិវឌ្ឍរួមប៉ុន្តែមានតែកិច្ចសហប្រតិបត្តិការបើមានកិច្ចសហប្រតិបត្តិការតើយើងត្រូវដាក់កំភ្លើងបាញ់គ្នារាល់ថ្ងៃរវាងកម្ពុជាវៀតណាមរវាងកម្ពុជាឡាវឬយ៉ាងណាយើងត្រូវតែមានមិត្តភាពជិតខាងល្អហើយខិតខំបោះបង្គោលតាមព្រំដែនឲ្យបានចប់ហើយស្រេចដែលបាននឹងកំពុងបោះដែលនៅសល់ 16% ទៀតហើយយើងក៏ត្រូវធ្វើការអភិវឌ្ឍនៅក្នុងទឹកដីប្រទេសរបស់យើងដើម្បីឲ្យប្រជាជនយើងមានលទ្ធភាពក្នុងការការពារដីធ្លីទ្រព្យសម្បត្តិរបស់គាត់នៅតាមព្រំដែនជំវិញការទៀមទាឲ្យធ្វើរបងសម្ដេចបានពន្យល់ថារវាងការចំណាយថវិកាធ្វើរបងបើសិនយកថវិកាទៅធ្វើផ្លូវល្អល្អជួយអភិវឌ្ឍផ្ទះប្រជាជននៅតាមព្រំដែនឲ្យកាន់តែប្រសើរឡើងធ្វើសាលារៀននិងមន្ទីរពេទ្យគឺជាជំរើសត្រឹមត្រូវជាងហើយការបង្កើនផលិតទំនិញឲ្យបានច្រើនដើម្បីនាំចេញទៅប្រទេសវៀតណាមប្រទេសឡាវនិងថៃនេះហើយគឺជារបៀបអភិវឌ្ឍដ៏ល្អមួយចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12តម្លឹងពីបូរីមេកុងឡែនឥឡូវនេះ